Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahilladzi hadana ila siratal mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik ala nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Bapak muslim tak mahu jadi serlang. Nak ramai fikah rumah yang saya ini. Yang bentuk hampi kitab an-nikah. Dari zaman ah mulai masa kanungkai Ramadan, yang bentuk ah sok kitab kitab fikah. Nak kanung masalah saya ini, kerana sombong lang yo hampi ka piporoni rumah sasana itu Islam ke ulama. ដែលណែនាំសម្រាប់អ្នកដែលចង់បានប្រពន្ធឬក៏មានបំណងចង់រៀបការនេះត្រូវមានការតាំងចិត្តមួយថាការរៀបការនៅក្នុងសាសនាអ៊ីស្លាមមិនមែនគ្រាន់តែដើម្បីបង្ក្រប់នៅសេចក្តីត្រូវការរបស់ប្រពន្ធប៉ុណ្ណោះទេប៉ុន្តែទិសដៅនៃការរៀបអាពាហ៍ពិពាហ៍គឺអ្នកមូស្លីមត្រូវតាំងចិត្តថាទី 1 ត្រូវធ្វើតាមលំនាំរបស់នបីយើងមូហាម៉ាត់សល្លឡោះអាឡៃហិសសាឡាមមានន័យថាអនុវត្តទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាត់សល្លឡោះនោះបានចង់ជាទិសដៅមួយនៅក្នុងចំណោមបណ្ដាទិសដៅនៃការរៀបអាពាហ៍ពិពាហ៍ព្រោះនបីយើងបានបញ្ជាក់ថាយ៉ាម៉ាក់សរសាបាម៉ានីសតាអាមីនគុមុលបាអ៍ហ្វលយាតាហ្សាវ៉ាជមានន័យថាឲ្យយុវជនទាំងឡាយ បុគ្គលណាហើយដែលមានលទ្ធភាពក្នុងចំណោមពួកអ្នកចូលអ្នករៀបការចុះចឹងការរៀបការឬក៏អ្នកដែលមានបំណងរៀបការនេះត្រូវអនុវត្តទៅតាមសុន្នះរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះជាការណែនាំរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះនេះត្រូវតាំងចិត្តដូចនេះឯងនេះជាចំណុចទី 1 ចំណុចទី 2អ្នករៀបការត្រូវមានបំណងមួយថាចង់បង្កើតកូនចៅដែលជាឧម្មាត់មូហាម៉ាត់ឲ្យបានច្រើននេះគឺជាទិសដៅ ព្រោះយើងឃើញថាកាលណាយើងបង្កើតឧម្មាត់មូហាម៉ាត់មានន័យថាម្នាក់ម្នាក់មានកូនទៅតាមលទ្ធភាពដែលខ្លួនអាចមានបានដែលជាការកំណត់របស់អល់ឡោះស៊ុបហានវតាឡាយើងធ្វើចាស់ព្រោះកាលណាឧម្មាត់របស់មូហាម៉ាត់ច្រើនវាជាប្រការមួយដែលធ្វើឲ្យមានគេហៅថាភាពស្គមស្កើឬក៏ភាពអស្ចារ្យដោយសារឧម្មាត់ច្រើនយើងសង្កេតឃើញថា កាលណាប្រជាជនរត់ជិនណាមួយជិតសាសណាមួយច្រើនគឺជិតសាសនោះគឺមានភាពគំការរុងរឿងណាស់ចឹងហើយនេះគឺជាទិសដៅរបស់សាសនាអ៊ីស្លាមពីព្រោះយើងសង្កេតឃើញអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងកូរ៉ានសម្រាប់ប្រជាពលរដ្ឋមុនពេលណាដែលមានចំនួនតិចគឺសត្រូវតែងតែមើកមាក់ងាយប៉ុន្តែពេលណាដែលមានប្រជាជនច្រើនមានអ្នកដែលតស៊ូច្រើនគឺអ្នកនោះពេលនោះហើយជាពេលវេលាដែល ធ្វើឲ្យកើតឡើងនៅភាពអស្ចារ្យនៃប្រជាជនសម័យនោះដោយដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់អំពីឧបមន្តមុនដែលក្នុងបន្ទូររបស់ទ្រង់ថាអូសុបិលឡាហ៊ីមីនអស-ឆៃតានិរ៉ាជីមវ៉ាសគូរូអ៊ីសគុនទុំកាលីលាំហ្វកាសតារ៉ុមមានន័យថាចូលអ្នករំលឹកគិតនឹកគិតដល់ពេលដែលពួកអ្នកក្នុងពេលដែលពួកអ្នកមានគ្នាតិចនោះ ប្រកាសរកុំហើយយើងក៏អល់ឡោះជាម្ចាស់ក៏បានធ្វើឲ្យពួកអ្នកមានចំនួនច្រើនគឺដំណើររឿងនេះគឺនៅពីអល់ឡោះជាម្ចាស់បាននិយាយទៅកាន់នៅពីសូអាបអាឡៃសាឡាមនៅពេលដែលមានប្រជាជនតិចគឺធ្វើឲ្យសត្រូវគឺអ្នកដែលមានចំនួននេះគឺចង់គ្រប់ដណ្ដប់ទៅលើជាទូទៅអល់ឡោះបានរំលឹកអំពីបនុអ៊ីស្រាអែលផងដែរថាវ៉ាយ៉ាលណាគុំអក្សរណាហ្វីរ៉ាមានន័យថាយើងបានបង្កើតឲ្យពួកអ្នកនៅមនុស្សជាច្រើន ដែលជាអ្នកដែលមានធនធានទៅលើសត្រូវមានន័យថាជាអ្នកមនុស្សច្រើនតែអ្នកដែលមានធនធានណាជាងសត្រូវរបស់ពួកអ្នកអញ្ចឹងមានន័យថាអល់ឡោះរំលឹកអំពីចំនួនច្រើននេះគឺជាចំនួនដែលល្អណាមិនមែនមានន័យថាចំនួនច្រើននេះចំនួនដែលអន់ខ្សោយទេអញ្ចឹងការរៀបអាពាហ៍ពិពាហ៍របស់បុគ្គលម្នាក់ម្នាក់ត្រូវតាំងចិត្តថាដើម្បីឲ្យមានកូនមានចៅច្រើនខុសពីអ្វីដែលជាការគិតរបស់ទស្សនៈអ្នកផ្សេងណាមិនចង់ឲ្យមានកូនមានចៅខុសហើយ
ដែលអ្នកអ៊ីស្លាមគឺចង់ឲ្យទៅតាមអ្វីដែលអល់ឡោះកំណត់មកគឺច្រើនពេកណាស់កាន់ល្អតែពេលនោះដោយដែលនប៊ីយើងមូហាម៉ាត់សុលឡាមបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយជាការជំរុញឲ្យអ្នករៀបអាពាហ៍ពិពាហ៍ជ្រើសរើសស្ត្រីដែលអាចមានកូនច្រើនដោយនៅក្នុងប្រសាសន៍របស់លោកថាតាហ្សាវ៉ាយូអលវ៉ាឌូឌុលវ៉ាឡូតហ្វាអិននីមូកាទីរុមបិគុមអលអាំបីយ៉ាយ៉ាមលកិយ៉ាម៉ាមានន័យថាចូលពួកអ្នករៀប
ហើយនឹងអាចមានកូនចានមានឲ្យរើសជាស្ត្រីដែលមានសុភ័ក្រស្អាតហើយនឹងអាចមានកូនចានជាកាសប៉ុណ្ណោះរូបខ្ញុំមានមោទនភាពដោយសារពួកអ្នកចំពោះមុខបណ្ដានបីនបីទាំងអស់នៅថ្ងៃគីយ៉ាម៉ាអញ្ចឹងមានន័យថានបីនីមួយៗនឹងមានអ៊ុម្មាទីនខ្លួនអញ្ចឹងនបីណាហើយដែលមានអ៊ុម្មាច្រើនគឺប្រកាសជានឹងអាចចូលសាសនាឥស្លាមច្រើនជាអ្នកដែលប្រតិបត្តិតាមច្រើន អញ្ចឹងនេះគឺជារូបភាពដែលនបីយើងមុហម្មាត់សាឡាមជំរុញឲ្យឧមាររបស់លោករៀបការជាមួយស្ត្រីដែលអាចមានកូនច្រើនឧលមាមានការបកស្រាយចំពោះបញ្ហាថាធ្វើយ៉ាងម៉េចយើងដឹងថាស្ត្រីនោះអាចនឹងមានកូនច្រើនគឺគាត់បានលើកឡើងថាយើងមើលទៅលើពូជពងរបស់ស្ត្រីនោះបើសិនជាពូជពងរបស់គាត់ច្រើនដែលជាអ្នកដែលមានកូនច្រើនមានន័យថាវាមិនសូវខុសគ្នាទេនេះគ្រាន់តែជាការណែនាំរបស់ឧលមាដែលអាចថា ដើម្បីសម្គាល់ថាមានកូនច្រើនឬក៏កូនតិចទៅប្រហែលគោលបំណងទី3ក្នុងការរៀបអាពាហ៍ពិពាហ៍នេះមូស្លីមត្រូវតែតាំងចិត្តថាការរៀបអាពាហ៍ពិពាហ៍របស់ខ្លួននេះគឺដើម្បីរក្សាឲ្យបាននៅកេរ្តិ៍ខ្មាស់របស់ខ្លួនហើយនៅកេរ្តិ៍ខ្មាស់របស់ប្រពន្ធខ្លួនមានន័យថាដើម្បីកុំឲ្យពាក់ព័ន្ធទៅនឹងប្រការស៊ីណាសហាយស្មន់ដែលខុសច្បាប់សាសនាឥស្លាមចឹងកាលណាយើងរៀបការហើយយើងមានគ្រួសារស្របច្បាប់ហើយយើងរួមរស់នៅជ
ហើយយើងមានដៃគូហើយយើងមានគ្រួសារស្រុកស្រាប់ហើយ Chân dương sợ mai sợ mai chúng mới vô xa rồi bỏ dương nè dương sợ mai chúng mới vô xa rồi dương mình sợ mai chúng mới nhận được tế để không bằng một tế vì pro ca đi ở phía biển này dương khơi thác đầm bay bắt băng nó cả nơi bỏ dương ở phía bắc haram đôi khi nữa đây bắt băng quân bỏ dương ở phía bắc haram chân miền này là dương miền vô xa sợ bằng chân tập ăn đi hái bán cái hạt tứ đắng này cá đi ở phía biển chúng ta chung rói bàn chiên đỏ cá đỏ sợi đầm rây toàn hà មានន័យថាសេចក្តីត្រូវការរបស់មនុស្សទាំងពីរភេទទាំងបុរសនិងស្ត្រីគឺជាចំណុចទី4នេះឯងអញ្ចឹងយើងឃើញថាបួនចំណុចនេះដែលជាទិសដៅគឺមិនមែនចាប់យកតែជាទិសដៅទី1មានន័យថាដើម្បីឲ្យខ្លួនមានគូសារនេះដើម្បីកុំឲ្យធ្លាក់ទៅលើបកការហារ៉ាមតែប៉ុណ្ណោះមិនមែនប៉ុណ្្នឹងទេណាមិនមែនមានន័យថាមានប្រពន្ធហើយដើម្បីរួចខ្លួនអំពីដំរីតណ្ហាសហវៈឬតណ្ហាផ្សេងៗគឺមិនត្រូវប៉ុណ្្នឹងអញ្ចឹងមានន័យថាទាំង4ចំណុចដែ
ដែលមានវិធីអាកាសតាំងចិត្តរបស់អ្នកដែលរៀបការនេះគឺត្រូវឈរលើគោលការណ៍ 4 ចំណុចឯងមិនតម្រូវតែចំណុចមួយដែលមនុស្សតែងតែគិតថាមានប្រពន្ធគឺដើម្បីតែដោះស្រាយទៅលើតម្រូវការតណ្ហាតែប៉ុណ្ណោះអនុគឺជាការគិតមួយដែលមិនគ្រប់លក្ខខណ្ឌក្នុងអ្វីដែរជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមបុរាណ Hadza wa sallallahu nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Assalamualaikum warahmatullahi taala wabarakatuh.